pound for feet B2 ខ្ញុំជាអ្នកប៉ិនតង់ស្មងត្រង់ព្រោះចង់មានស្នេហ៍លួចស្រឡាញ់កូនគេប្រាប់ម៉ែឲ្យស្ដីលោកមើលJesus.